Confession នាំមកជូនលោកអ្នកដោយ Infamous ឈ្មោះឆ្ងាញ់កំរិតពិភពលោក Carlsberg A real German premium beer សំណានអូឡាទេថ្មីរសជាតិទឹកដោះគោលាយផ្លែ Strawberry ឆ្ងាញ់ធនីគារ Canadia ដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នកមិត្តហ្វូនកាន់តែជិតស្និទ្ធវណ្ណក្រាក់មេអ្នកជារៀងរាល់ខែការប្រកាសសាច់ប្រាក់សុទ្ធនៅផលិតផលចំនួន10000រង្វាន់សរុប272លានរៀលចាសសូមអនុញ្ញាតគោរពជម្រាបសួរទទួលស្វាគមន៍ទាំងអស់គ្នាចាសស្វាគមន៍មកកាន់កម្មវិធីរឿងក្នុងចិត្ត We Talk Confession រឿងក្នុងចិត្តដែលសារតែយើងដឹងថាបងប្អូនលើនេះគឺមានរឿងក្នុងចិត្តច្រើនហើយដូច្នេះបានតែយើងបង្កើតកម្មវិធីមួយនេះដើម្បីឲ្យទាំងតារាក្រយុសទាំងប្រិមិត្តអាចនិយាយរឿងក្នុងចិត្តមកកាន់កម្មវិធីរបស់យើងចាសអរគុណប្រិមិត្តដែលទុកចិត្តកម្មវិធី V Talk ជាពិសេសអរគុណមែនទែនចាសសម្រាប់ទាំងតារាកិត្តិយសទាំងប្រិមិត្តដែលធ្លាប់បានសរសេរផ្ញើសាច់រឿងមកកាន់កម្មវិធីយើងហើយចូលរួមចែករំលែកជួយគ្នាទៅវិញទៅមកធ្វើយ៉ាងណាឲ្យ Fan Fan ដែលជាអ្នកគ្រប់គ្រងកម្មវិធីយើងមានអារម្មណ៍ថាយើងទាំងអស់គ្នាមិនឯកាទេគឺយើងមានគ្នាដើម្បីជួយគ្នាទៅវិញទៅមកនៅពេលដែលយើងមានបញ្ហាខ្ញុំជឿជាក់ថាតាំងពី V Talk Confession បានបង្កើតមកមានបងប្អូនច្រើនដែលក្លាហាននៅក្នុងការសរសេរឬមកកាន់កម្មវិធីរបស់យើងហើយយើងក៏ដឹងថានៅមានបងប្អូនមួយចំនួននៅមិនទាន់ហ៊ាននៅសាររបស់បងខ្លាចថាសរសេរទៅមិនដឹងថាគេយកមកអានអត់ឬក៏គេតិចគេដឹងថារឿងនឹងជារបស់យើងទៅហើយដូច្នេះយើងដឹងពីក្តីកង្វល់របស់បងប្អូនទើបយើងបង្កើត link នៅក្នុង caption ខាងលើគឺយើងមិនតម្រូវឲ្យបងប្អូនបំពេញឈ្មោះឬមកលេខទូរស័ព្ទទេគឺដើម្បីរក្សាអត្តសញ្ញាណឲ្យបងប្អូនប្រកាសចិត្តថាបងប្អូនអាចនិយាយគ្រប់អាចកំបាំងមកកាន់កម្មវិធីរបស់យើងចាទ្រទស្សនិកជនទាំងអស់គ្នាតារាកតានៅក្នុងសប្តាហ៍នេះចាគឺបងស្រីសូម៉ាលីបងស្រីសូម៉ាលីគឺជាភរិយារបស់អធិរាជកែងឆេះចង្គង់ហោះអេពូថងជីវិតជាអ្នកប្រដាល់គឺមិនងាយស្រួលនោះទេបូជាសាច់ស្រស់ឈាមស្រស់និងអាយុជីវិតដើម្បីគុណខ្មែរនិងដើម្បីជីវភាពបើឈ្នះគេសរសើរគេដំកើងបើចាញ់គេជេរគេជន់ដោយមិនខ្វល់ពីការឈឺចាប់និងឈាមកីឡាករដែលស្រក់មកនោះទេនៅពេលប្រដាល់ខ្មែរមិនសូវមានការគ្រប់គ្រងកីឡាករប្រដាល់ក្លបបែកបាយអ្នកខ្លះស្ទើរតែបោះបង់ចោលអាជីពមួយនេះតែយ៉ាងណាយើងបានឃើញក្រុមគ្រួសាររបស់លោកអេពូថងនិងភរិយានៅតែតស៊ូក្រែងនាលជាមួយវិស័យមួយនេះរហូតបន្តដល់កូនកូនថែមទៀតផងតើជីវិតជាភរិយារបស់កីឡាករប្រដាល់ធ្លាប់ជួបរឿងលំបាកអ្វីខ្លះថ្ងៃនេះយើងជួបជាមួយនឹងបងស្រីសូម៉ាលីទាំងអស់គ្នាជម្រាបសួរមីសួរបងមីសួរបងបាទតែកែស្អាតស្អាតបាទធ្លាប់ឃើញបងតាមទូទួលហើយ social media ផ្សេងផ្សេងអត់នឹកស្មានថានៅក្រៅបងក្មេងហ៎បងក្មេងស្អាតហ្មងហ្នឹងហើយតែខ្លួនចេញមកដូចយុវវ័យប្រិយមិត្តទាំងអស់គ្នាចានេះហើយគឺជាភរិយាដ៏ស្រស់ស្អាតរបស់កីឡាករដ៏ល្បីរបស់យើងចាគឺបងប្រុសអេពូថងហើយក៏ល្បីខ្លាំងមែនទែនក្រុមគ្រួសារដែលមានស្នាដៃជួយដល់គុណខ្មែរច្រើនយ៉ាងនេះបងនឹងមកនិយាយទំលាយរឿងក្នុងចិត្តជូនដល់ប្រិយមិត្តយើងចាប៉ុន្តែឥឡូវចង់ដឹងថាសុខទុក្ខយ៉ាងណាដែរបងស្រីបច្ចុប្បន្ននេះសុខសប្បាយបងសុខសប្បាយធម្មតាបងចាប់ដើមរៀកពីពីជាមួយលោកគ្រូអេវថងពេលនោះគាត់ប្រដាល់ហើយនៅឬក៏ក្នុងឆ្នាំណាគាត់ប្រដាល់ហើយតែល្បីល្មមល្មមបីល្មមល្មមចា7ជួបគ្នានៅណាបងថ្ងៃទី1ជួបគ្នានៅខេត្តកោះកុងបងជា fan គាត់ថាទេបាទចាំជួបគាត់ខ្ញុំអត់ fan គាត់ហើយខ្ញុំក៏ដែរមើលប្រដាល់ដែរអឺម៉ាក់គាត់ហើយនឹងប៉ាខ្ញុំនឹងត្រូវជាបងប្អូនជរូនមួយសាច់ឆ្ងាយអញ្ចឹងណាបែរហើយយាយគាត់ស្លាប់ហើយខ្ញុំទៅបុណ្យសពទៅពេលខ្ញុំទៅទៅជួបគ្នានៅកោះកុងចាជួបគ្នាព្រៀងមានអារម្មណ៍អត់ត្រូវគ្នាទេខ្ញុំអត់ត្រូវគាត់ទេព្រោះខ្ញុំមកចូលចិត្តគាត់ចាំឆ្លើយបងដោយសារតែគាត់ជាកីឡាករគាត់ចេញមកកីឡារបៀបចេញមកយើងអត់ចូលចិត្តចាព្យាមចាចាហ្នឹងរបៀបគាត់ចឹងកាច់អីចឹងណាបងយើងអត់ចូលចិត្តគាត់យើងអត់ចូលចិត្តហ្មងសម្រាប់ចិត្តចុងក្រោយបាក់ចិត្តទៅលើកីឡាករមិនបាត់ធ្លាក់ក្នុងអលងខ້ອຍមកបាត់ខ្ញុំមកនៅពេញបាទគាត់វាយលើ
ទី1នៅ Start Olympic បាទហើយពូខ្ញុំគាត់ថាងមានបងប្អូនវាយបដាអញ្ចឹងទៅខ្ញុំទៅមើលហើយខ្ញុំទៅមើលគាត់ហ្នឹងខ្ញុំគ្មានដឹងអត្តន័យថាពេលហ្នឹងគេឲ្យផ្កាឲ្យកសែងហ្នឹងស្រឡាញ់ទេខ្ញុំគ្មានដឹងទេខ្ញុំនឹកឃើញថាពីជាប់សាច់ឈាមចាបងប្អូនអញ្ចឹងចាយើងទៅមើលទៅយើងក៏ជូនគាត់អញ្ចឹងណាហើយពេលហ្នឹងគាត់ល្បីដែរគាត់ចុះមកមាន friend ឲ្យគាត់ច្រើនណាតែខ្ញុំអត់ខ្ញុំធម្មតាខ្ញុំគ្រាន់តែឲ្យហើយខ្ញុំទៅផ្ទះវិញបាទគាត់ឲ្យផ្កាបងមែនខ្ញុំឲ្យគាត់អូបងឯងជូនផ្កាទៅគាត់ផ្កាកាឡាពកហមចាអាហ្នឹងដំបងហើយខ្ញុំគ្មានស្រឡាញ់គាត់ទេដល់ពេលហើយគាត់ប្រាប់ខ្ញុំហ្នឹងគាត់ថាពេលខ្ញុំឲ្យគាត់ហើយគាត់យកទៅទុកទុកហើយគាត់ក្តៅរស់ខ្ញុំគាត់ក្តៅរស់ខ្ញុំទៅដល់ផ្ទះខ្ញុំនៅបណ្ដឹងហើយកាលហឹកហ្នឹងជំនាន់ហ្នឹងនៅបណ្ដឹងហ្នឹងមានសាសនាហ៊ានចូលទេកន្លែងហ្នឹងហើយគាត់ទៅបាទពួកម៉ាក់គាត់ជូនទៅពួកម៉ាក់គាត់ថាអញហ៊ានចូលទេតែគាត់ថាហេតុតែគាត់ស្រឡាញ់ខ្ញុំគាត់ចូលត្រូវដល់ផ្ទះចូលទៅដល់ឃើញបាទឃើញហ្នឹងទៅក៏ជួបគ្នាធម្មតានិយាយធម្មតាទៅយូរទៅខ្ញុំមានគេស្រឡាញ់គាត់ខ្ញុំធ្វើមិនដៅអីគេទេអឺចឹងណាខ្ញុំនិយាយជាបងប្អូនចាខ្ញុំធ្វើមិនដៅគាត់ទេព្រោះខ្ញុំអត់ចូលចិត្តគាត់ទេខ្ញុំអត់ចូលចិត្តចរិតគាត់របៀបអូននិយាយថាផ្ជាផ្ជាចឹងណាកីឡារបៀបកីឡាក៏អត់សូវទន់ភ្លន់របៀបផ្ជាផ្ជាអីចឹងណាធ្វើមិនដៅគេបានប្រាក់មកបងវិញធ្វើមិនដៅគេគាត់ថាគាត់អត់ស្រឡាញ់គេថាគាត់ស្រឡាញ់ខ្ញុំអូប្រាក់ថងថងថាស្រឡាញ់បងហ្មងគាត់ថាគាត់ស្រឡាញ់ខ្ញុំចុះបងនៅពេលដែលបងសម្រេចចិត្តស្រឡាញ់គាត់ទាំងតែភិកច្រើនមនុស្សស្រីកំរដូចបងដឹងចឹងកំរនឹងចង់បានប្តីជាកីឡាករប្រដាល់ដោយសារតែកីឡាករប្រដាល់យកជីវិតទៅបន្ថយបន្ថាននៅលើសៃវៀនគិតថាឃើញមនុស្សដែលយើងស្រឡាញ់ទៅគេវាយឈឺបែកឈាមយើងឈឺផែនេះបានបងសម្រេចចិត្តរើសយកគាត់ជាស្វាមីខ្ញុំអត់មានគិតដល់ពីប្រដាល់ផងពេលដែលគាត់និយាយថាគាត់ចូលចិត្តយើងទៅយើងចេះថាជួបបងប្អូននឹងចេះថាលេងជាមួយគ្នាយូរទៅខ្ញុំក៏មានចិត្តដែរអញ្ចឹងទៅចាចាហើយណាមួយគាត់ចរិតល្អគាត់កាយវិការគាត់អត់សូវល្អទេក៏ប៉ុន្តែទឹកចិត្តគាត់ហើយចរិតគាត់ល្អចាគាត់ញ៉ាយបងយូរហ៎ពេលហ្នឹងអត់សូវអត់សូវយូរហ្មងហៅអារបៀបយើងអត់អារបៀបយើងអត់មានស្នេហាដែរហ៎ដល់ពេលគេញ៉ាយមកហើយរបៀបគេចរិតគេរៀងអូខេបាទអាចយកជាស្គាល់ឲ្យបានកាយវិការមិនសូវទទួលយកបានទេក៏តែបេះដូងគាត់ចិត្តគាត់វាល្អសូមឲ្យថ្ងៃហ្នឹងក៏ល្អដែរបាទហូបហាមហូបហាមប្រពន្ធដែរធ្វើទេអញ្ចឹងចាខ្ញុំដែរទេមកអីវិធងចេះធ្វើមហូបធ្វើមហូបនិយាយរួមមកបើថាគ្រូសាគាត់ take care មកអែមហ្មងកូនចង់ញ៉ាំអីគាត់ធ្វើឲ្យធ្វើឲ្យហើយដល់កូនងើបពីគេឬមកពីហាត់វិញមហូបហើយហ្មងអកក់ក្តៅហ្មងគ្រូសាអបបពីទូចអត់សូវកក់ក្តៅទេវាគាត់អត់សូវនៅផ្ទះអញ្ចឹងគាត់ដើរចេះដើរដើម្បីចុះជំនាន់ហ្នឹងប្រកួតពីរខែម្ដងជួនកាលបួនខែម្ដងអញ្ចឹងទៅយើងយកមកទប់រួចពួកគាត់ធ្វើការតែឯងដល់ពេលអញ្ចឹងទៅយើងត្រូវដើររស់ស៊ីក្រៅជំនាន់ហ្នឹងដូចយើងដើរតាមគេអញ្ចឹងទៅគេឲ្យ10 20អញ្ចឹងមកទិញដល់កូនឲ្យកូនអញ្ចឹងណាម៉ាក់ខ្ញុំប៉ាខ្ញុំប្អូនស្រីខ្ញុំប្អូនប្រុសខ្ញុំប្អូនស្រីគាត់ប្អូនប្រុសគាត់គាត់ចាំតាមម្នាក់ឯងបន្ទុកលើគាត់ទាំងអស់ម៉ាក់គាត់ទៀតប៉ាគាត់ទៀតនិយាយរួមគាត់តែឯងហ្មងណាខ្ញុំមកមានការងារធ្វើទេពេលហ្នឹងបងនៅគាត់បានប៉ុន្មានឆ្នាំហើយមកដល់ពេលនេះ27ឆ្នាំ27ឆ្នាំ27ឆ្នាំបងខ្ញុំជឿថាឆ្លងកាត់ច្រើនណាច្រើនជីវិតគូបងតស៊ូខ្លាំងហ៎បងច្រើនតែតស៊ូខ្លាំងខ្ញុំធ្លាប់ចង់បោះបង់យកនឹងយកគាត់មកសាមសាដែរពេលដែលពិបាកពេកចាស់ពិបាកពេកហ្មងពេលគាត់នៅវាយបានរឿងគ្រាន់បើបន្តិចពេលហ្នឹងខ្ញុំនៅពេញខ្ញុំអត់ដូរនៅប្រទេសសន្តិភាព2ឯងខ្ញុំគ្រាន់មានកោហូបទោះបីយើងអត់មហូបក៏យើងអាចខ្ជិលលុយបានដែរពីព្រោះគាត់នៅវាយបានតែដល់ពេលចូលខ្ញុំដូរពីនោះមកខ្ញុំទៅនៅប្រទេសសន្តិភាព2ក្នុងឆ្នាំ2008 2009ពេលហ្នឹងគាត់ប្រកួតលេងបានអត់មានអីទាំងអស់ប្រាក់ខែអីក៏អត់មានអីក៏អត់មានទាំងអស់ហ្មងក្នុងមួយឆ្នាំហ្នឹងគឺខ្ញុំពិបាកមែនតើសូម្បីតែកោហូបក៏អត់មានដែរពេលហ្នឹងមិនបានអត់មានការប្រកួតហ្មងដូចគាត់អស់គូ
បាទហៅដៃគូហើយប៉ោះប៉ោះតិចកាលនោះអត់មានក្រុមទលាយប៉ោះច្រើនចឹងណាបណ្ដាលក៏អត់សូវរីចម្រើនដែរលើមានសូវមានបណ្ដាលចាហើយពិបាកមែនតើនិយាយរួមពិបាកហ្មងមួយឆ្នាំពេញហ្នឹងខ្ញុំជឿថាជីវិតនឹងធ្លាក់ដល់សូន្យមុតភ័ក្រក៏ក៏អត់មានណារាប់ពេលយើងអត់ខ្លាំងខ្ញុំអត់ដោះកូនកូនកូនខ្ញុំឈឺខ្ញុំទៅខ្ចីលុយគេ 4-50,000 ចឹងគេអត់មើលចឹងទេគេធ្លាប់រស់យើងបានតាំងលៀនណាដល់ពេលយើងខ្វះតរគេវិញអត់ពីដំបូងអានឹងនិយាយឡប់ថែក្រោយវិញណាប្តីខ្ញុំឆ្លាញ់មិត្តភក្តិឆ្លាញ់មិត្តភក្តិជាងគ្រួសារឆ្លាញ់មិត្តភក្តិជាងប្រពន្ធកូនមានរបស់ក្នុងខ្លួនបើមិត្តភក្តិមានរឿងគឺប្តីខ្ញុំលក់មើលមិត្តភក្តិក៏អត់ខ្វះពីសម្ដីប្រពន្ធនេះក្រោយមកពេលដែលធ្លាក់ខ្លួនអត់នេះមិនគាត់ដឹងថាមានតែគ្រួសារទេដែលល្អមួយគាត់ហើយតាំងពីនឹងមកគ្រួសារខ្ញុំឈប់ឈ្លោះគ្នាហើយឆ្លាញ់នេះរហូតដល់ថ្ងៃនេះចា៎ពេលដែលគ្រួសារធ្លាក់ខ្លួនដល់សូន្យទៅជាពេលដែលយើងយល់ពីគ្នាកាន់តែច្បាស់ហើយចាប់ផ្ដើមមានសុភមង្គលពេលហ្នឹងសូម្បីថាស្អីក៏អត់មានម៉ូតូក៏អត់មានខ្ញុំលក់តាំងពីក្រែកេងលក់តាំងពីទូខោអាវពេលដែលខ្ញុំមកពីពេញទៅយើងគេឲ្យយើងមកអញ្ចឹងគេមិនដោះដូរយើងខ្លះអញ្ចឹងណាគេចែកផ្ទះខ្ញុំឲ្យម៉ាក់ខ្ញុំពីរហើយម៉ាក់ខ្ញុំក៏ឲ្យខ្ញុំមួយទៅនៅឆ្ងាយហ៎នឹងឲ្យខ្ញុំនៅដើម្បីខ្ញុំបើកក្លឹបខ្លួនឯងអញ្ចឹងណាសោះតែយើងយកពីពេញទៅអញ្ចឹងប្រហែលជាជិត30នាក់ដែរពេលហ្នឹងជីវភាពគ្រួសារបងពិបាកហើយបងត្រូវស្ពាយកូនសិស្សមកចានឹងមកពីប្រទេសខ្ញុំក៏ស្រឡាញ់ក៏អត់ចោលកូនសិស្សអត់ចោលទេអត់ចោលកូនសិស្សទេអត់ចោលទេហូបអីហូបមួយគ្នាតែពេលហ្នឹងមានអីហូបពេលដែលខ្ញុំពិបាកខ្លាំងហ្នឹងអំបិលបុកខ្ញុំទៅធ្វើការសំណងកូនសិស្សខ្ញុំទៅអូសទឹកគេលក់អីទៅបានលុយមកយើងទិញកោម្ដាំតែមកហូបយើងអត់មានលទ្ធភាពទិញទេព្រោះខ្ញុំត្រូវទិញដោះគោឲ្យកូនខ្ញុំមកបើនឹងអឹមតែដោះគោខាប់អត់មានទៅដោះគោអត់ទេកូនក្មេងទេដោះគោខាប់ហើយកូនខ្ញុំមកឃែអាមេរិកហ្នឹងទៅដល់រៀបចាយហ្នឹងខ្ញុំអត់ដឹងទេពេលបងលឺកូននិយាយអញ្ចឹងខ្លោចចិត្តទេបងខ្លោចពេលនោះសួរគាត់ដែរតើគាត់ថាអ្នកតែអត់ដឹងធម្មតាពួកខ្ញុំពុកដែរខ្ញុំបាក់ខ្ញុំចង់បាក់តែឯងខ្ញុំចោលកូនខ្ញុំទេអញ្ចឹងមិនថាប្រវត្តិគេសុភាភាច្រើនខ្ញុំអត់សូវទទួលទេខ្ញុំមិនចង់និយាយរឿងនឹងក្រឡប់មកវិញពួកពេលហ្នឹងសូម្បីតែលុយ10,000នឹងខ្លួនខ្ញុំអត់មានដែរពេលដែលខ្ញុំទៅជឿអង្គគេអត់ឲ្យខ្ញុំទេហើយខ្ញុំគិតមួយប្តីខ្ញុំថាចេះបងបងឯងដាក់ល្បីហើយមិនក៏បងឯងទៅជឿអង្គគេអត់ឲ្យខ្ញុំនិយាយមកគាត់ចឹងគាត់នៅស្ងៀមខ្ញុំឡើងខ្ញុំដេកពីអ្នកដៃប្រពន្ធខ្ញុំថាបងយើងបោះបងបដាល់នឹងចោលទៅអីប្តីខ្ញុំក៏ថាconfession នាំជូនលោកអ្នកដោយ Gansberg ឈ្មោះឆ្ងាញ់កម្រិតពិភពលោក Gansberg a real German premium beer សំណែននាំអូនទៅថ្មីរសជាតិទឹកដោះគោលាយផ្លែ strawberry ឆ្ងាញ់ធនីកាកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នកមិត្តហ្វូនកាន់តែជិតស្និទ្ធវត្តក្រាំងមេអ្នកជារៀងរាល់ខែការប្រកាសសាច់ប្រាក់សុទ្ធនៅផលិតផលចំនួន10,000រង្វាន់សរុប272លានរៀលប្តីខ្ញុំក៏ថាបងសុំពេនតិចទៀតពិបាកពេកបងណោះត្រូវពិបាកពេកមិនខ្ញុំលក់អស់ហើយនឹងគ្រឿងកលង្ការដែលខ្ញុំសល់មកពីពេញខ្ញុំពាក់កងវិញខ្ញុំលក់ខ្ទេចអស់លីងហ្មងគ្មានសល់ទេផ្ទះម៉ែខ្ញុំឲ្យខ្ញុំលក់ទៀតលក់ផ្ទះលក់ដីអស់ហើយលក់អស់ចិញ្ចឹមបណ្ដាលនឹងពេលសុំឲ្យបងប្រោឈប់ហើយបងប្រោនៅគាត់ឆ្លើយថាឲ្យគាត់គិតមកសិនគាត់ថាគាត់សុំពេលចិញ្ចឹមក្មេងនឹងតិចទៀតវាគាត់សុំចិត្តខ្ញុំថាបន្តិចទៀតគាត់នឹងតាមខ្ញុំវិញតែពេលភ្លាមពេលហ្នឹងអញអន់ចិត្តខ្លាំងអន់តែដោយសារខ្ញុំឆ្លាញ់គាត់ខ្ញុំតាមគាត់ខ្ញុំអន់ចិត្តណាស់ព្រោះខ្ញុំអត់ចង់ពីមុនខ្ញុំអត់សូវស្រឡាញ់ទេព្រោះអីខ្ញុំគិតថាកូនខ្ញុំក៏ខ្ញុំអត់ឲ្យវាយបដាលដែរខ្ញុំគិតថាតទៅមុខប្រហែលជាដោយប្តីខ្ញុំចឹងល្បីតែអត់លុយខ្ញុំអត់ឲ្យកូនខ្ញុំវាយណាខ្ញុំចាំសួរប្តីខ្ញុំអត់ឲ្យវាយទេខ្ញុំទៅធ្វើការសំណងឲ្យខ្ញុំស្រីគិតមើលហើយខ្ញុំអត់ដែរពិបាកចឹងទេហើយមិនក៏ខ្ញុំទៅធ្វើបានខ្ញុំដាក់ចាក់ខ្សាច់ណាបាទតោងទៅលើហើយខ្ញុំវីសាខ្ញុំធ្វើខ្លួនខ្ញុំទៀតហើយខ្ញុំអត់ដែរ
ធ្វើអញ្ចឹងទេមិនក៏ខ្ញុំធ្វើបានខ្ញុំឆ្លោះខ្លួនខ្ញុំថាខ្ញុំមិនក៏ខ្ញុំធ្វើបានតែពេលនឹងបងធ្លាប់គិតថាហើយបានជីវិតបងធ្លាក់ដល់ថ្នាក់មកធ្វើកម្មករសំណង់ជាប្រពន្ធកីឡាករល្បីម្នាក់ខ្ញុំអត់គិតទេពេលដែលខ្ញុំបានប្តីខ្ញុំល្បីខ្ញុំអត់គិតថាជីវិតអ្នកបដាលធ្លាក់ដល់អញ្ចឹងទេពេលនឹងខ្ញុំអត់គិតដល់នឹងសោះហ្មងដល់ពេលវាកើតឡើងដល់ពេលវាកើតឡើងមកលើខ្ញុំមកក្នុងមួយឆ្នាំពេញហ្នឹងខ្ញុំបាក់ទឹកចិត្តមែនតែនមែនតែនហ្មងតែប្តីខ្ញុំក៏នៅតែស្រឡាញ់ស្រឡាញ់ស្រឡាញ់បើខ្ញុំលក់ខ្ទេចនោះខ្ទីអស់ហើយនឹងទូខោអាវក៏ខ្ញុំលក់ខោអាវប្រមួងជំនាន់ហ្នឹងគេមិនមានលុយយើងមិនទិញប្រមួងមានអីដូចលើផាត់ថៃផ្អីណាលក់ទៀតលក់ទាំងសពតលក់ទាំងលក់ទាំងអស់ធ្លាប់ឈ្លោះគ្នាដោយសារតែរឿងត្រូវថែរក្សាក្លឹបបដាលនឹងអត់អត់ដែរប្រកែកគ្នាខ្លាំងទេគ្រាន់តែយើងកេងទៅខ្ញុំកេងលើស្មាគាត់ហើយខ្ញុំនិយាយខ្ញុំថាបាត់ទៅបងអីព្រោះយើងទៅលេងរួចហើយយើងអត់មានអង្គចិញ្ចឹមពួកគាត់ទេខ្ញុំនិយាយគ្នាចឹងថាចង់រំសាយក្លឹបទាំងទៅព្រោះយើងអត់មានអង្គទិញចិញ្ចឹមពួកគាត់ហើយយើងអត់មានម្ហូបទេយើងហូបអំបិលបើយើងបានកក់យើងហូបបាយមួយអំបិលបុកទៀតអំបិលបុករាល់ថ្ងៃខ្ញុំមានសិស្សខ្ញុំមួយនៅខេត្តសន្ទាយបញ្ជ័យគាត់ជំនាញបុកអំបិលហើយខ្ញុំដាក់ឈ្មោះអំបិលហ្នឹងអំបិលរាជវាំងព្រោះយើងហូបបាយមួយអំបិលនឹងជារឿងរាល់ថ្ងៃហ្មងយូរហើយបងមួយឆ្នាំពេញមួយឆ្នាំពេញហើយខ្ញុំទៅស៊ីឈ្នួលទូងគេដល់កំពង់ស្ពឺទៀតដើម្បីដូរជាអង្គមកញ៉ាំតែបងធប់គាត់ថាពួកគាត់កូនសិស្សគឺជាអ្នកដតីហើយគ្រូសាបងពងអត់ដែរបងត្រូវតែជួយគ្រូសាបងសិនហេតុអីទៅទៅជួយក្មេង30នាក់ទៀតខ្ញុំមកដឹកថាប្តីខ្ញុំគិតមិនខ្ញុំអត់តន់សួរគាត់ទេចំណុចនឹងជាមើខ្ញុំទៅផ្ទះវិញខ្ញុំនឹងសួរគាត់ថាពេលជំនាន់ហ្នឹងមិនក៏គាត់នៅស្រឡាញ់តែបន្តប្តីខ្ញុំស្រឡាញ់ខ្ញុំជឿថាគាត់ស្រឡាញ់ព្រោះអីគាត់ថាសុំឲ្យរាល់ថ្ងៃហ្នឹងពេលដែលកំឡុងគាត់អត់ដល់សាមុនគាត់វះគាត់វះកែងដៃហើយគាត់វះជើងគាត់វះ6 7កន្លែងគាត់រុំទៅមើលបដាលនៅពេលគាត់ងើបងើបបានអង្គុយបានគាត់រុំទៅមើលនំប៉ោះខ្ញុំប្រាប់ថាបងបាយនេះដល់ដូចជ្រុលពេកទេស្រឡាញ់បដាលពេកទេខ្លួនឯងឈឺដើរមិនរួចផងឲ្យខំឲ្យកូនចៅសែងឲ្យទៅដាក់លើអាទិសតង្គុយមើលបដាលគាត់ថាបងសុំងាប់នឹងកូនខ្មែរហើយដល់ពេលគាត់និយាយអញ្ចឹងខ្ញុំមិនដឹងនិយាយម៉េចមួយគាត់បាទតែដោយសារបងស្រឡាញ់បងប្រុសជាប្តីហើយខ្ញុំស្រឡាញ់ក៏ពេកពួកអីប្តីខ្ញុំគាត់ល្អមែនធ្វើត្បិតតែមាត់គាត់រៀងអាក្រក់បន្តិចក៏ប៉ុន្តែខ្ញុំសូមសរសើរគាត់ថាប្តីខ្ញុំល្អមែនដូចថាឥឡូវហ្នឹងចឹងណាខ្ញុំដូចខ្ញុំចង់បានអីខ្ញុំទិញចឹងគាត់ដែរថាខ្ញុំទេឬមួយក៏គាត់ឃើញថាពីមុនមកខ្ញុំអត់មានអីសោះចឹងណាគាត់ថប់សួរខ្ញុំតាគាត់ថាអូនអូនឯងឃើញគេមានឃើញគេជិះឡានចឹងអូនឯងទៅចិត្តអត់ខ្ញុំថាខ្ញុំអត់ទៅចិត្តទេខ្ញុំសប្បាយចិត្តហើយខ្ញុំពេញចិត្តនឹងបានមួយថ្ងៃជាប្តីតែបងក៏ដែរមានពេលណាថាចង់ដើរចេញពីគាត់ចឹងណាប្រហាក់ពេកដែរលេធ្លាប់កាលហ្នឹងអត់តន់បើក្លឹបធំចឹងឯងខ្ញុំប្រហាក់ពេកហើយក៏អត់សូវនៅផ្ទះគាត់ដើរតាមគេដើម្បីបានលុយចឹងណាដល់ពេលខ្ញុំមើលកីឡាគាត់ទាំងអស់ហ្នឹងកាលហ្នឹងត្រូវនិយាយនឹងទៀត50នាក់បងនៅគ្រប់គ្រងជំនួសគាត់ខ្ញុំស្រីគ្រប់គ្រងហើយខ្ញុំចូលទៅកន្លែងប្រុសកាលហ្នឹងខ្ញុំអត់តន់ស្វាមនឹងមនុស្សប្រុសទេព្រោះយើងវារៀងក្មេងដែរហើយគាត់ឲ្យខ្ញុំទៅកន្លែងបដាលហ្នឹងសុទ្ធតែប្រុសហើយប្រុសពេលថ្លឹងគីឡូគេស្លៀកតាលីអូហ្នឹងហើយខ្ញុំត្រូវកាន់អញ្ជីខ្ញុំត្រូវកាន់អញ្ជីរបស់យើងមានប្រមាណអ្នកនៅប្រភេទគីឡូប្រមាណខ្លះតែថ្លឹងគីឡូចឹងណាហើយកាន់អត់មានស្រីទេមានស្រីតែខ្ញុំមួយទេដែលធ្វើរៀនធ្វើញ៉ាំកាលហ្នឹងរៀន3នាក់តែគេរត់អស់សល់តែខ្ញុំមួយទេហើយគាត់ឲ្យខ្ញុំធ្វើខ្ញុំអត់ចង់ធ្វើទេខ្ញុំទេតែគាត់ខ្ញុំយំគាត់ថាបងជឿថាណៃធ្វើបានគាត់ឲ្យកម្លាំងចិត្តខ្ញុំប៉ុណ្ណឹងខ្ញុំធ្វើហើយខ្ញុំជីឡានទៅសញ្ញាច្បាប់ដល់ព្រៃវែងមិនក៏មានដែរខ្ញុំទៅតែខ្ញុំហ្នឹងខ្ញុំពិបាកជុំកាលខ្ញុំជូនកីឡាករខ្ញុំទាំងអស់ហ្នឹងទៅត្រឹងគីឡូហើយចឹងខ្ញុំត្រូវចូលប្រជុំចេញពីប្រជុំមកខ្ញុំត្រូវមើលពួកគាត់ហើយខ្ញុំត្រូវចែកការដល់ពួកគាត់ហើយខ្ញុំត្រូវប្រាប់ពួកគាត់ទៅហូបបាយឡើយណាឡើយណាគាត់ឲ្យខ្ញុំធ្វើហើយខ្ញុំស្លាប់ក៏មានដែរបាទតែដោយសារប្តីស្រឡាញ់ខ្ញុំធ្វើឲ្យគាត់បងជាមនុស្សដែលអត់ស្រឡាញ់កុំថាឲ្យស្រឡាញ់បដាសូម្បីតែប្តីអ្នកបដាអត់ស្រឡាញ់ផងអត់ស្រឡាញ់ទេហេតុអីមិនបងមកអង្គុយគ្រប់គ្រងបដាបានតែនៅយើងខ្ញុំឈឺឲ្យខ្លួនខ្ញុំដែរហ្នឹងប៉ាខ្ញុំបានទូទោះបដាឡើយខ្ញុំឈ្លោះមួយគាត់ហ្មងខ្ញុំអត់មើលទេបាទខ្ញុំសុខចិត្តទៅមើលចម្រៀងមើលអីណាព្រោះខ្ញុំស្រឡាញ់
របៀបជាតារាទេញោមបានទៅស្រឡាញ់អីបដាលទេតែដល់ពេលហើយបានប្រែតែបដាលហ្នឹងឯងជុំបងពេលដបងចំកីឡាករហេតុអីបានអាមេរិកធ្វើមិនទៅនៅមួយយាយយាយហ្នឹងនៅមួយផ្ទះមួយគ្នាទៅហ្នឹងផ្ទះមួយគ្នាតែពេលបងចៃនឹងធ្វើការពេលដែលខ្ញុំឡើងមកនៅបំពេញនេះអាក្រោយនេះ2009ហ្នឹងក្រោយមកអឺខ្ញុំគិតថានៅនឹងវាដូចវាអត់ទៅមុខហ្នឹងបាទខ្ញុំប្រាប់ម៉ាក់ខ្ញុំថាខ្ញុំសូមមកជួលផ្ទះនៅបំពេញហើយហើយអឺខ្ញុំទៅកូនខ្ញុំអាមេរិកនឹងមេខៀននៅនឹងសិនបាទព្រោះអីខ្ញុំឲ្យគាត់រៀននៅនឹងខ្ញុំអត់តន់មានសមត្ថភាពផ្លាស់ប្ដូរគាត់ទៅនៅជាមួយខ្ញុំនៅបំពេញទេបាទតែពេលបងមកដល់បំពេញបងធ្វើអីខ្ញុំមកដល់បំពេញប្ដីខ្ញុំនៅតែស្រឡាញ់ក្លឹបនឹងដដែលតែកាលដំបូងខ្ញុំសូមគេកាលខ្ញុំសូមគេនៅស្តាតចាស់បាទខ្ញុំសុខចិត្តដោះដូរមួយគេខ្ញុំធ្វើចុងភៅឲ្យគេអត់យកកម្លាយទេដើម្បីសុំកម្លាញ់គេហាត់ហើយគេឲ្យខ្ញុំនៅក្រុមចដាស្តាតគាត់លោកឃើញចដាក្រុមចដាស្តាតទេកន្លែងហ្នឹងគេដាក់ឃ្លាំងឯងក៏មិនតែគេអាណិតខ្ញុំគេរើឃ្លាំងអង្គចឹងគេឲ្យខ្ញុំនៅក្រុមហ្នឹងខ្ញុំនៅក្រុមចដាស្តាតហ្នឹងពេលយប់ឡើងចឹងគេនៅក្រៅគេនៅផ្លូវគេដើរចាគេនៅក្រៅពេលមួយភ្លៀងចឹងមិនសារទៅទៅក្នុងនៅក្នុងវាក្តៅពេកពេលហ្នឹងបងមានអារម្មណ៍តូចចិត្តអត់ថាប្រពន្ធអេវថងគ្រប់តរគុណខ្មែរបដាខ្មែរហេតុអីបើមកត្រូវហាត់កដាថ្ងៃក្តៅចាស់ពេលហ្នឹងខ្ញុំមានអារម្មណ៍ថាខ្ញុំទៅចិត្តដែរក៏ប៉ុន្តែខ្ញុំមួយទៀតខ្ញុំទទួលវាសនារបស់ខ្ញុំខ្ញុំគិតថាខ្ញុំកើតមកគឺអ្នកអត់ទៅពេលហើយខ្ញុំទទួលវាសនារបស់ខ្ញុំហើយខ្ញុំនឹងខ្ញុំពេញចិត្តវាសនារបស់ខ្ញុំខ្ញុំអត់មានទៅចិត្តថាអញអត់អញចង់មានខ្ញុំអត់ខ្ញុំអត់ទៅចិត្តវាសនាខ្លួនឯងហើយខ្ញុំបរៀនកូនខ្ញុំចឹងដែរចុះហេតុអីមិនបងសម្រេចចិត្តឲ្យកូនចូលបដាខ្ញុំអត់បាយចូលទេប្តីខ្ញុំទេហើយកូនខ្ញុំនឹងមើលទៅគេរៀងដូចចង់អូចង់ទៅប៉ាគេនឹងក៏ជំរុញខ្ញុំប្រាប់ថាបងអាមិនជំរុញទេខ្ញុំថាបដាលដូចជាមិនអាចទេមិនអាចមានខ្ញុំអនុស្មារតីកូនខ្ញុំមានតម្លៃខ្លួនណាស់ថ្លៃដល់ដូចហ្នឹងឯងខ្ញុំគិតថាបានថោកទេដល់ពេលហើយខ្ញុំថាបាច់ជំរុញកូននេះបងអើយកូនរៀនទៅដល់ពេលហើយឲ្យរៀនធ្វើឲ្យរៀនចឹងដល់ពេលហើយខាងគេទៅគេឃើញដងមេឃាចឹងណាគេឃើញដងទៅគាត់ឲ្យកូនឯងចូលមើលជាតិសកលហ្នឹងណាខ្ញុំក៏ឲ្យគាត់ចូលទៅពីអ្នកអាមេរិកហ្នឹងហើយមួយកូនស្រីខ្ញុំយ៉ាងណត់មួយទៀតចូលទៅចឹងទៅចេះហាត់គេទៅណាគេឲ្យប្រាក់ខែហ្នឹងគេវាបានប្រាក់ខែមកហ្នឹងទៅវាគ្រាន់បើដែរវាហើយកូនខ្ញុំគាត់ពេលបានមកហ្នឹងគាត់ឲ្យពួកខ្ញុំទាំងអស់យើងបានមកគត់គង់កូនចៅយើងទៅវាគ្រាន់បើជាងនោះណោះចាយើងបានទិញម្ហូបទិញអីហ្នឹងទៅហើយយើងទៅក្រោយផ្សារហ្នឹងទៅអ្នកផ្សារគេអាណិតទៅគេចូលចិត្តពួកខ្ញុំហ្នឹងទៅគេលក់អត់សូវថ្លៃទេការប្របាក់ហ្នឹងក៏ធំតា2008 2009 ហ្នឹងមួយឆ្នាំពេញចាគាត់2010អ្វីៗវារៀងដល់ជាចាអញ្ចឹងមិនខ្ញុំជឿថាជីវិតនៃយើងមានថ្ងៃដាក់ខែដាក់តែពេលដាក់ហ្នឹងដាក់ដល់បាត់ហ្នឹងវាទ្រាំមិនជាប់ទេយូរណាស់បងមួយឆ្នាំខ្ញុំដេកយំចាំសួរប្តីខ្ញុំមកខ្ញុំស្មើរៀងល្ងាចម៉ោង6ចឹងខ្ញុំអង្គុយនៅមាត់ទ្វារខ្ញុំអង្គុយប្រឈរជើងចឹងខ្ញុំយំយោយំចោហ្មងគិតអីអត់ចេញមកខ្ញុំយំទៅយើងវាស្មុកហ្មងដូចលុយក៏អត់មានស្អីក៏អត់មានស្អីក៏អត់មានហ្មងណាហើយយើងបន្ទុកចាំសិស្សយើងត្រូវធ្វើម៉េចឲ្យពួកគាត់មានអីហូបសិស្សខ្ញុំដឹងថាពួកខ្ញុំអត់ចាគាត់ដឹងថាយើងពិបាកពេលហ្នឹងកូនសិស្សគាត់ទៅថាជួយលើកទឹកចិត្តអីយើងខ្លះហែបងគាត់អញ្ញឹមរហូតយើងឲ្យគាត់ហូបអីគាត់ហូបនឹងហើយយប់កដាយប់ឡើងចឹងណាឲ្យមានភ្លៀងចឹងណាពួកខ្ញុំចាញ់ទៅរត់ត្រីហើយដើរដោះស្បែកជើងទៅកញ្ញាំផុកហើយចាប់បន្ទង់ចាប់អីហ្នឹងប្តីខ្ញុំបរិញ្ញាចាប់ទៀតដបងខ្ញុំខ្លាចណាស់យារួមប្តីខ្ញុំគាត់បរិញ្ញាឲ្យខ្ញុំអត់ជាមនុស្សតូនខ្សោយទេគាត់បរិញ្ញាឲ្យខ្ញុំជាមនុស្សដល់ប្រកែអ្វីដែលថាស្រីស្រីមុំមុំខ្លាចគឺអត់ឲ្យខ្ញុំខ្លាចទេត្រូវធ្វើឲ្យបានចាំមិនបងឥឡូវនេះគឺមានអារម្មណ៍ថាបងខុសពីមុន360ដឺក្រេមានអារម្មណ៍ខ្លួនឯងដូរអត់បងខ្ញុំមានអារម្មណ៍ថាខ្ញុំដូរគឺដោយសារប្តីរបស់ខ្ញុំហើយកូនកូនកូនខ្ញុំសំឡាងដែរបានកូនកូនអត់ធ្វើខ្ញុំបាក់ចិត្តស្ដាប់រឿងបងហើយគិតមើលសម័យមើលមើលអ្វីបងធ្លាប់ជួបគេឈ្មោះបបងប្រុសស្នេហាបបងទាំងពីរខំចិញ្ចឹមកូនអត់មានលុយអត់មានកអត់មានអីបើយកមកថត់កូនវិញអស់ចាខ្លាំងណាបើគាត់ជិះមានអ្នកមើលច្រើនណា
អត់ដឹកស្មានទេបងខ្ញុំគិតហើយបងថាថ្ងៃណារឿងបងនឹងឲ្យចេញជាខ្សែភាពយន្តបងនឹងអង្គុយមើលភាពលំបាករបស់ខ្លួនឯងតាមខ្សែរឿងខ្លប់គិតថាបើមានគេថតរឿងប្តីខ្ញុំប្រហែលជាល្អមានច្រើនទៀតពេលក្រោយមកទៀតមានគេអ្នកមកពីអាមេរិកគេមកហៅប្តីខ្ញុំទៅបង្ហាត់កូនគេដល់ផ្ទះខ្ញុំសុបាយចិត្តមែនតើខ្ញុំសុបាយចិត្តមែនតើខ្ញុំមកមានអីជីហេពេលហ្នឹងខ្ញុំទៅខ្ចីម៉ូតូមីងខ្ញុំឆាលីខ្ញុំជីទៅដល់ស្តាប់ចាស់ចាំបង្ហាត់គេគេបោកខ្ញុំគេមកហើយខ្ញុំខ្ចីម៉ូតូមីងខ្ញុំហើយខ្ញុំជិះពាក់សាំងគេទៀតតែពេលនៅពេលដែលគាត់ធ្លាប់ជឿសាំងឲ្យខ្ញុំហ្នឹងក៏ល្អមែនរាប់អានយើងដល់ថ្ងៃហ្នឹងហើយពីមុនក៏គាត់ធ្លាប់ទៅយើងអត់សាំងយើងដូចថាយើងទៅបំពេញយើងថាងបងអត់មានសាំងឲ្យខ្ញុំជិះពាក់មួយលីត្រអីចឹងគាត់ឲ្យយើងជិះពាក់ហើយម៉ូតូហ្នឹងហ្មងតាក់ជីដល់បំពេញធ្លាក់ច្រវាក់ចិត្ត10ដងពេលហ្នឹងបើសិនជាមាន Facebook ទូលំទូលាយខ្ញុំជឿថាបើមានគេលួចថតខ្ញុំជឿថាមានគេអនិតខ្ញុំច្រើនតែខ្ញុំសុបាយចិត្តខ្ញុំអត់តូចចិត្តទេខ្ញុំនិយាយមែនពេលហ្នឹងមិនដឹងអ្ហ្មងតែមិនបងរឹងមាំបងអត់តូចចិត្តអត់អង្គុយបន្ទោសខ្លួនឯងហើយនៅតែរីករាយនឹងជីវិតបែបហ្នឹងខ្ញុំឆ្ងល់ខ្លួនខ្ញុំដែរថាខ្ញុំអត់មានខ្ញុំឡើងមកបំពេញខ្ញុំអត់មានលុយមរៀលទេ1000 2000ក៏អត់មានដែរជិះតែម៉ូតូហ្នឹងហើយខ្ចីចាក់សាំងខ្ចីគេជាពាក់គេបាទត្រឡប់មកគេអត់ប្រហាត់គេបោកយើងយើងឡប់មកវិញហិតក្លិនសៃកូក្រោយមកទៀតមានខាងអង្ការបាទគេហៅខ្ញុំទៅប្រហាត់ហើយគេសួរខ្ញុំយកប៉ុន្មានខ្ញុំថាប្រហាត់អង្ការចឹងខ្ញុំអត់គិតទេចង់ឲ្យខ្ញុំប៉ុន្មានក៏បានដែរហើយពេលហ្នឹងគេឲ្យខ្ញុំដូចជាមួយខែ20ដុល្លារមិនដឹង50ដុល្លារមិនដឹងខ្ញុំភ្លេចទៅយកព្រួយប្តីខ្ញុំគាត់ស្រឡាញ់ហើយគាត់ចង់ឲ្យក្មេងដែលអង្ការចិញ្ចឹមហ្នឹងចេះបដាលពេលហ្នឹងណាបាទប្តីខ្ញុំប្រហាត់ដល់ពេលហើយខ្ញុំក៏ឡប់ទៅផ្ទះវិញបានលុយណាទិញសាច់គោលេងហាត់ទៀតបានញ៉ាំហ្មងកាលអត់ទិញច្រើនទេយើងទិញតិចព្រោះយើងត្រូវការយកលុយទៅដល់ទិញកហើយយើងទិញដោះគោកូនខ្ញុំអាពៅហ្នឹងគាត់ទៅបានមកគូបហ្នឹងអឺគាត់គោខាប់អូខ្ញុំមិនដឹងកូនបងខ្ញុំហ្នឹងគាត់អឹមដល់គោខាប់ហ៎អត់បានទៅដោះគោគាត់ដល់គោល្អទេគេបាទគាត់ដល់គោខាប់ We Talk Confession នាំមជូនលោកអ្នកដោយគេស្បើឈ្ងុយឆ្ងាញ់កំរិតពីពុបលោក Gansberg A real German premium beer សំណែននាំអូឡាតេថ្មីរសជាតិទឹកដោះគោលាយផ្លែ Strawberry ឆ្ងាញ់ធនាគារកាណាឌីយ៉ាដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នកមិត្តហ្វូនកាន់តែជិតស្និទ្ធវ៉ាន់ដូក្រាក់មេអ្នកជារៀងរាល់ខែហើយប្រកាសសាច់ប្រាក់សុទ្ធនៅផលិតផលចំនួន10000រវាន់សរុប272លានរៀលចូលបងនៅពេលដែលបងឃើញកូនរាល់ថ្ងៃដូចអាមេរិកយើងពេលដែលគាត់ជោគជ័យបដាលហើយគាត់ជោគជ័យល្បីឈ្មោះរលុយបានហើយតែថ្ងៃមួយគាត់មកដល់កម្មវិធីរបស់យើងនិយាយពាក្យថាគាត់ទៅហឺអេតចាយដែលគាត់ឲ្យប៉ាមកដឹងពាក្យហ្នឹងបងនិយាយប្តីពន្ធបងអីបថងលឺឲ្យគាត់អីមិនគាត់ថាបើគាត់ដឹងគាត់មកឲ្យកូនគាត់ទៅទេដោយសារគាត់អត់ដឹងនាងក៏ខំលាក់ដែរពេលហ្នឹងមានដឹងទេតែមិនដឹងពេលអាមេរិកភាសហ្នឹងតើហើយដល់ពេលនិយាយរឿងក្នុងចិត្តតើហ្នឹងរឿងក្នុងចិត្តរបស់គ្នាហើយខ្ញុំប្រាប់គាត់ថាមិនកូនឯងធ្វើចឹងក៏ថាងកូនអត់មានលុយទាំងឯងកូនឃ្លានពេកកូនទៅអត់មានមែនតែខ្ញុំពេលហ្នឹងខ្ញុំមិនគួរណាជាម្ដាយឪពុកអត់ល្អកូនសុំ500 1000ក៏អត់មានដែរខ្ញុំពេលខ្ញុំទៅឃើញខ្ញុំចង់យំវិញទៀតហ៎ចឹងខ្ញុំមកចង់និយាយត្រឡប់ពេលដែលខ្ញុំពិបាកហ្នឹងទេពេលខ្ញុំពិបាកហ្នឹងសូម្បីតែអ្នកដែលជិតស្និទ្ធមួយប្តីខ្ញុំបំផុតគេខនបើទៅជើងកគេអត់ឲ្យទៀតជិតស្និទ្ធបំផុតហ្មងខ្ញុំសូមសរសើរពួកគាត់ថាគាត់ចិត្តដាច់មួយពួកខ្ញុំជាបងត្រឡប់មកវិញយំអីបងអូតូចចិត្តយំតូចចិត្តមិនស្មើនឹងឈឺចិត្តអ្នកផ្សេងឲ្យជឿបានតែអ្នកដែលចិត្តដិតរបស់យើងអត់វិញនេះជាពេលមួយដែលបងដឹងថាមនុស្សគេហៅថាស្គាល់ចិត្តមនុស្សច្បាស់នៅពេលដែលយើងអត់ធ្លាក់ដោយមិនសូនគឺយើងនឹងស្គាល់មនុស្សទាំងអស់មែនបាទពេលហ្នឹងមិត្តភក្តិប្តីខ្ញុំទៅធ្លាប់រាប់អានចិត្តស្និទ្ធដែរថារបៀបគេនិយាយថាមិត្តភក្តិផឹកស៊ីរងងាយមិត្តភក្តិស្លាប់រស់រងមិនបានហ្នឹងណាបាទមែន
ឃើញពេលហ្នឹងប្តីខ្ញុំសបោណាស់មិត្តភក្តិអញ្ចឹងពេលដល់អត់ហ្នឹងគាត់ដឹងខ្លួនដល់សប្ងៃហ្នឹងធម្មតាមិត្តភក្តិក៏ធម្មតាពេលវេលារបស់លំបាកបំផុតគឺជាពេលវេលាមួយដែលសាក់របងគ្រួសារបងមែនតាធ្វើឲ្យបងមានថ្ងៃនេះប្រសិនបើអត់ជួបប្របាក់2009ហ្នឹងទេផែជាបងអត់មានសុភមង្គលទេរហងៃហ្នឹងទេកូនពេលដែលអត់ធ្លាប់ប្របាក់ដឹងតែប៉ាមានលុយក៏មិនដឹងថាតើគាត់មកដល់ពេលនេះមិនដែរតែពេលដែលកូនធ្លាប់ប្របាក់ធ្លាប់អត់កូនដោយកលងធរគឺបងទទួលបានអីគ្រប់យ៉ាងបាទអត់សូវមានការប្រកួតហើយអត់សូវមានថាវិការអញ្ចឹងណាពេលគាត់ឃើញខ្ញុំឈឺអញ្ចឹងគាត់ខំប្រឹងហើយគាត់ថាប៉ុន្តែនិយាយមកបងនិយាយមកមេឃាថាបងម៉ាក់ឈឺទៀតហើយម៉ាក់អត់លុយដល់ឈឺទៀតហើយបងយើងត្រូវទៅវាយយកលុយម៉ាក់ដឹងថាម៉ាក់គិតច្រើនណាកូនខ្ញុំគឺចឹងខ្ញុំស្រឡាញ់គាត់ណាកូនខ្ញុំទាំងអស់ខ្ញុំស្រឡាញ់គាត់ទាំងអស់ស្រឡាញ់ស្មារតីទាំងអស់4នាក់ហ្នឹងបាទពួកអីគាត់ជាក្មេងល្អសម្រាប់របស់ខ្ញុំតែខ្ញុំមិនដឹងថាជួរអ្នកផ្សេងខ្ញុំមិនដឹងទេណាតែកូនខ្ញុំមែនគាត់ល្អមែនស្ដាប់ពាក្យបងនៅពេលដែល touching មែនតើបងប្អូនពេលម៉ាក់ឈឺបងប្អូនពួកនេះឡើងវាយមែនណាបីបានលុយមកខ្ញុំមិនសប្បាយចិត្តដូចឧទាហរណ៍ខ្ញុំចង់បានអីមួយហើយយើងអត់មានលុយទិញដល់ហ្នឹងទេពួកនេះឡើងម៉ាក់កំភៃកូនវាយពីប្រកួតទិញឲ្យម៉ាក់បានណាទៅពេលកូនឡើងទៅធ្លាប់មានរបួសបែកឈាមអីបងអណិតកូនអត់ខ្ញុំធ្លាប់អណិតមីខៀខ្លាំងបំផុតពេលគាត់បាក់ក្តោងច្រមុះពេលហ្នឹងគាត់វាយទៅដើមខ្សែក្រវ៉ាត់ខ្ញុំឃើញគាត់បាក់ក្តោងច្រមុះពុបខ្ញុំមើលព្រមខ្ញុំមានអត់មានណាដឹងថាគាត់បាក់ក្តោងច្រមុះមានតែខ្ញុំទេខ្ញុំដើមខ្ញុំឃើញបាក់ក្តោងច្រមុះពុបខ្ញុំដើមប្រាប់ប្តីខ្ញុំថាបងកូនបាក់ក្តោងច្រមុះហើយប្តីខ្ញុំគាត់អង្គុយចឹងហើយខ្ញុំឆោចិត្តទៅញ៉ាំប្តីខ្ញុំថាអត់ទេអត់បាក់ឯអូនគាត់តែឈាមទេហើយខ្ញុំប្រាប់ប្អូនខ្ញុំប្រាប់អីគេអត់ជឿខ្ញុំទេមានណាចាប់ទឹកខ្ញុំឡើងទៅមើលបាក់មែនហើយខ្ញុំជូតហើយខ្ញុំឱបកូនខ្ញុំលើរិញណាខ្ញុំថាកូនឈឺអត់បើកូនឈឺកូនឈប់ទៅព្រោះកូនបាក់ច្រមុះហើយគាត់ថាអត់ឈឺទេម៉ាក់កូនអត់ឈឺទេភាកច្រើនកូនខ្ញុំមកឧទាហរណ៍ខ្សែក្រវ៉ាត់បើសិនខ្ញុំថាខ្ញុំចង់បានខ្សែក្រវ៉ាត់នឹងអញ្ចឹងគាត់ខំប្រឹងណាធ្វើយកឲ្យម៉ាក់ចាបាទភាកច្រើនអញ្ចឹងហើយពេលនេះខ្ញុំចង់បានមែនតែដល់ពេលខ្ញុំឃើញកូនខ្ញុំបាក់ដងច្រមុះខ្ញុំថាម៉ាក់ឡើងចង់បានឯកូនបើកូនធំមិនបានកូនឈប់ទៅម៉ាក់ឲ្យគេប្រឈប់កូនទឹកហ្នឹងហ្មងគាត់ថាអត់ទេណាគាត់បាក់តាំងទឹកមួយគាត់ស៊ូដល់ទឹក5បាក់យ៉ាងអញ្ចឹងឃើញច្រមុះមិនខៀវវាដល់ថ្ងៃអត់ខ្ញុំមិនដឹងកូនណាខ្ញុំមិនដឹងដល់រងថ្ងៃហ្នឹងឯងខ្ញុំមានវាបដិសេរីណាប្តីហ្នឹងឯងខ្ញុំបងខ្ញុំឆ្ងល់ថាមនុស្សស្រីយើងថាស្រឡាញ់ប្តីស្រឡាញ់កូនខ្លាំងដល់ពេលឃើញកូនយើងឈឺអញ្ចឹងបេះដូងបងមិននិយាយទេខ្ញុំមានវាបដិសេរីនឹងឲ្យកូនខ្ញុំដើរក្នុងបណ្ដាលហ្នឹងហើយក៏ច្រមុះកូនខ្ញុំវាញនេះហើយកូនខ្ញុំស្អាតណាពីមុនគាត់អត់តន់បាក់ច្រមុះហ្នឹងគាត់ស្អាតណាច្រមុះគាត់ដូចខ្ញុំអញ្ចឹងដល់ពេលឥឡូវច្រមុះគាត់វាញខ្ញុំមិនដឹងគាត់ថាខ្ញុំមិនដឹងគាត់មែនតើសម្ដេចថងគាត់បាក់ច្រមុះហ្នឹងក្រោយមកទៀតកូនស្រីខ្ញុំយ៉ានុតបាក់ច្រមុះដែរខ្ញុំប្រាប់ថាឲ្យឈប់ប្តីខ្ញុំជាងខ្ញុំទៀតណាគាត់ថាឲ្យវាយទេគាត់ថាដាច់ខាត់កុំឲ្យកូនវាយអូនកូនស្រីសាមុនបាក់ដៃសេនុតជាបាក់ដៃបាក់ច្រមុះហេតុអីបងមិនបងខ្ញុំនៅតែគិតថាស្រឡាញ់ប៉ុណ្ណាក៏ដោយតែហេតុអីមិនបងធ្វើចិត្តបានខ្ញុំគាត់តែគិតកូនចង់វាយខ្ញុំគិតថាមនុស្សច្រើននឹងកំពុងតែមើលគាត់ថាហេតុអីបានមនុស្សដែលយើងស្រឡាញ់បាក់ដៃបាក់ជើងបាក់ច្រមុះហើយនៅតែស្រឡាញ់បដាលមួយហ្នឹងតាមចិត្តរបស់ពួកគាត់តាមចិត្តគាត់តែគាត់ស្រឡាញ់ដែរគាត់ស្រឡាញ់យ៉ាណុតអា MMA ក្នុងធងគេជីកឲ្យវាយក៏គាត់វាយដែរខ្ញុំអត់ឲ្យវាយទេគាត់វាយមកវិញមុខដូចខ្លាឃុំក៏មានដែរចូលប្រទេសវិញគេថតស្កេនខោបាទគេមិនឲ្យចេញណាមុំតែនិយាយត្រូវគ្នាហ្នឹងມັນគេឲ្យចេញមុខហើមចាហើយក្រោយមកទៀតគាត់ទៅវាយនៅភូមាគេមិនបោកក្បាលខ្ញុំថាកូនខ្ញុំឈួតហើយយ៉ាណុតខ្លាំងជាងមេខេខ្លាំងជាងអាមេរិកទេណាគាត់ហ៊ានគ្រប់ហ្មងចាហ៊ានមកវិញមុខដោយខ្លាឃុំខ្ញុំទេទៅខ្ញុំមិនណិតកូនខ្ញុំយំផងឲ្យផងថាឈប់ទៅកូនអើយឈប់ទៅអត់ទេម៉ាក់កូនអត់ឈឺទេកូនអត់ឈឺនៅតែអត់ឈឺហើយយប់ឡើងខ្ញុំឃើញកូនខ្ញុំគេងយ៉ាណុតចាំធាក់ទៅខ្ញុំស្អកទឹកភ្នែក
ហើយមុខកំពោខ្ញុំមិនដឹងកូនណាខ្ញុំមិនដឹងមែនតែនហ្មងគាត់គេខ្ញុំទៅកាន់ក្បាលគាត់ហើយគាត់អត់ដឹងទេខ្ញុំយំហើយខ្ញុំមកប្រាប់ប្តីខ្ញុំថាបាយឲ្យកូនវាយទេហើយគាត់ក៏ថាអត់ឲ្យវាយដែរតែនៅតែគាត់ឆ្លាញ់ដល់ពេលអញ្ចឹងខ្ញុំតាមចិត្តរបស់គាត់ស្ដាប់មើលទៅជីវិតអ្នកប្រដាល់ពិតជាមានរឿងឈឺចាប់ច្រើនពេលដែលបងលះបង់ចំពោះវិស័យដែលខ្លួនឯងឆ្លាញ់ហើយទីបំផុតពេលខ្លះបងទទួលបានការមើលងាយភាពអយុត្តិធម៌ចំពោះគ្រួសារបងតូចចិត្តខ្លាំងមានអ្នកខ្លះគេអត់ស្គាល់ពួកខ្ញុំច្បាស់ទេរបៀបថាតាមគ្នាសត្វតាអត់ចេះបដៅកូនសត្វអីអាពូចថោកសត្វតាជេរប្តីខ្ញុំសត្វតាអីណាងាប់ទៅអីណានៅគ្រប់បែបគ្រប់យ៉ាងទាំងអស់ជេរម៉ែជេរអីក៏មានដែរពីមុនខ្ញុំអាសាអស់មើលខមមិនខ្ញុំកើតស្រេះចង់សម្រាប់ខ្លួនមកសាតាមសួរប្តីខ្ញុំដោយសារការប្រមាថមើលងាយរបស់ friend មួយចំនួនដែលថាគិតអត់ដល់ហ៎ហើយគាត់ជេរយើងអាក្រក់អាក្រក់ហើយតែយើងទទួលយកមិនបានខ្ញុំធ្លាប់ចង់សម្រាប់ខ្លួនមកសាចាំសួរប្តីខ្ញុំសួរកូនខ្ញុំថាបើសិនជាខ្ញុំងាប់ទៅហ្មងឯងកុំភ្លេចបន្ទោសពួក friend ហ្នឹងឈឺពេកខ្ញុំមិនដឹងធ្វើម៉េចខ្ញុំនៅក្នុងបន្ទប់បិទឈឹងហ្មងហើយខ្ញុំគាត់ថាខ្ញុំចង់ងាប់ហ្មងពេលហ្នឹងហើយឲ្យផ្ដាំទៅអ្នកដែល comment ថាបងស្លាប់ដោយសារពាក្យពួកគាត់ពាក្យពួកគាត់អញ្ចឹងមិនថាមនុស្សយើងពាក្យសម្ដីគឺសាហាវណាស់អាចសម្លាប់មនុស្សបានណាបើមនុស្សគិតតកឈាមតិចមនុស្សចិត្តមុំមុំបាទនិយាយមែនណាបើថាមិនមកក្រោយមកបងទីងខ្លួនឯងមកវិញបងប្អូនខ្ញុំដូចគាត់ដឹងមិនខ្ចេះគាត់អសាមកលេងខ្ញុំហើយគាត់និយាយល្អល្អនិយាយពាក្យល្អល្អហើយប្តីខ្ញុំគាត់នាំខ្ញុំជិះម៉ូតូនំពេញគាត់និយាយយ៉ាងហើយគាត់ថាអូនឯងកុំគិតសម្ដីអ្នកមួយចំនួនអូនឯងមើលគេមកកណោគេនៅចូលចិត្តយើងចេះប្តីខ្ញុំមកធ្វើកាយវិការខ្ញុំអញ្ចឹងណាដល់ពេលហើយខ្ញុំកើតមានចិត្តមួយខ្ញុំថាខ្ញុំអត់មានត្រូវរស់នឹងសម្ដីគាត់ចិត្តសម្ដីអ្នកដតីហើយខ្ញុំត្រូវមានកូនហើយខ្ញុំត្រូវមានឪពុកម្ដាយខ្ញុំត្រូវមានសិស្សហើយមិនក៏ខ្ញុំយកគំនិតគិតខ្លីនៅតែក្នុងបន្ទប់ហើយគិតនឹងសម្ដីដែលគេជេរក្រុមគ្រួសារខ្ញុំតែប៉ុណ្្នឹងអញ្ចឹងខ្ញុំគិតត្រឡប់វិញតាហើយក៏ដកខ្លួនឯងហ្នឹងតាកុំឲ្យខ្ញុំងាប់មែនណាពេលហ្នឹងខ្ញុំមិនដឹងគិតមិនខ្ញុំទៅគិតចង់សម្លាប់ខ្លួនចង់ឲ្យបងនិយាយទៅកាន់អ្នកដែលធ្លាប់អត់យល់ពីបដាចង់ឲ្យបងនិយាយរឿងក្នុងចិត្តបងទៅកាន់បងប្អូនទាំងអស់គ្នាបាទខ្ញុំចង់និយាយថាបងប្អូនខ្លះគាត់អត់តន់យល់ពីបដាល่ะគាត់កុំសូវជេរអ្នកបដាលពេកនឹងខ្ញុំសូមចិត្តបងប្អូនមួយចំនួនអ្នកបដាលទាំងអស់មិនមែនថាក្រុមគ្រួសារខ្ញុំទេអ្នកផ្សេងក៏ចឹងដែរកីឡាករមួយរូបឡើងបដាលអត់មានអ្នកណាចង់ចាញ់ទេអត់មានណាចង់ចាញ់ចឹងហ្មងគឺចង់ឈ្នះដើម្បីផ្គាប់ចិត្ត friend ដើម្បីផ្គាប់ចិត្តអ្នកគ្រប់គ្រងអ្នកគ្រប់គ្រងតែអ្នកមួយចំនួនដូចថាគាត់អកតេចំពោះកីឡាករមួយហ្នឹងជ័យគ្នាយ៉ាងចង់ដល់បាត់ដាហើយពេលខ្លះតាមគ្នាកូនខ្ញុំមិនខៀតលោកបាក់ទឹកចិត្តទេតានិយាយមែនណាជ័យគាត់ពេកជ័យគាត់ពេករហូតគាត់បាំងបាក់ទឹកចិត្តដល់ឥឡូវពួកខ្ញុំរៀងលែងចិត្តខ្លះហើយខ្ញុំរៀងស្ដាប់ធម៌ខ្លះខ្ញុំរៀងដោះលែងខ្លះខ្ញុំអត់សូវមើលខមមិនទេអត់មើលល្អជាខ្ញុំអត់មើលទេឥឡូវខ្ញុំអត់ដែរមើលទេហើយកូនខ្ញុំប្រាប់ថាកូនមិនបាច់មើលទេមានអ្នកស្អប់មានអ្នកស្រឡាញ់យើងមិនអាចគប់ចិត្តគេបានទេកូនយើងសំខាន់កូនឯងធ្វើឲ្យល្អទៅកូនស្រីខ្ញុំចេញទៅប្រកួតនៅស្រុកគេគាត់ប្រកួតចាញ់ក៏ប៉ុន្តែគាត់ប្រកួតអស់សមត្ថភាពយ៉ានុតអត់ដល់ម្នាក់នឹងទេដៃគូនឹងម្ចាស់ខ្សែក្រវ៉ាត់5ហើយគេរឹតកគាត់ហ្នឹងបែរ MMA គាត់មកវិញក៏ប្រាប់ខ្ញុំថាចេះម៉ាក់តាំងកពុតកូនត្រូវស្លាប់កូនចាំពាកម៉ាក់កូនសុខចិត្តចាញ់គេដោយបន្ទុករឹតកស្លាប់មែនហ្នឹងងាប់ចាតែកូនខ្ញុំថាគាត់ស៊ូរហូតដល់ចប់ទឹកចុងក្រោយគឺគោះជួងពឹងចាញ់បន្ទុកមកវិញមកដោយខ្លាខ្មុំលេងអាប៉ែកមួយហ្នឹងម៉ាតោះគាត់ចាស់ហើយគាត់មុខអាក្រក់ហើយគាត់គំនិតអាក្រក់ទៀតជេរកូនខ្ញុំដូចភ្ជុះពីយោយបាទគាត់ហ៊ានលះបង់ដូចកូនខ្ញុំអត់គាត់ហ៊ានបាក់ច្រមុះដូចកូនខ្ញុំអត់គាត់ហ៊ានបាក់ដងក្បិតដូចកូនខ្ញុំអត់ខ្ញុំជឿថាប្រហែលជាគាត់មិនហ៊ានទេគ្រួសារខ្ញុំបាក់អស់ហើយអត់តែអមរិននេះគាត់ខ្ពស់ទៅគាត់អត់មានណាវាយអីទេគាត់ត្រូវតែគាត់បាក់មិនខៀបបាក់នេះលើកដំបូងថ្ងៃហ្នឹងគាត់បាក់ហើយស្អែកឡើងគេត្រូវវាយយកលេខ1លេខ2ដើម្បីបានមេដាយមាសខ្ញុំប្រាប់គាត់ថាកូនគាត់ឯងឈឺអត់បើគាត់ឯងធំបានស្អែកនឹងវាយយកមេដាយមាសគាត់ច្បាស់ហើយបាក់ហើយតែគាត់ឡើងវាយទាំងបាក់ចា
សពជីវិតតស៊ូបបងការនិយាយរៀងខ្លួនចិត្តថ្ងៃនេះសង្ឃឹមថាបងប្អូននឹងយល់អំពីជីវិតកីឡាករអ្នកដែលលះបង់ដើម្បីវិស័យគុនខ្មែររបស់យើងប្រសិនបើយើងអ្នកគ្រប់គ្រងមិនចូលរួមចំណាយនៅក្នុងការថែលើទឹកចិត្តពួកគាត់ទេវិស័យមួយនេះនឹងបាត់បង់ព្រោះយើងមិនអាចទៅស្នងបដាលបានទេក្នុងនាមជាអ្នកគ្រប់គ្រងក្នុងនាមជាអ្នកឆ្លាញ់គុនខ្មែរគឺគាត់កីឡាករទាំងអស់គឺជាអ្នកឆ្លាញ់បើយើងមិនគ្រប់គ្រងគាត់អ្នកថែទាំងអស់នឹងគឺនឹងមិនអាចនៅកន្លែងនឹងបានទេទីបំផុតយើងនឹងលែងមានបដាលមើលហើយបដាលនឹងបាត់ពីខ្មែររបស់យើងចឹងសូមចូលរួមប្រងដីឆ្លាញ់នឹងការលើកទឹកចិត្តដូចថ្ងៃនេះខ្ញុំមានតែការអរគុណបងហើយមានតែការកោតសរសើរចំពោះក្រុមគ្រួសារបងទោះបីជាបងជួបឧបសគ្គយ៉ាងណាគេមិនដឹងតែពួកយើងបានដឹងពីការតស៊ូរបស់ក្រុមគ្រួសារបងចឹងបងConfession នាំជូនលោកអ្នកដោយ Gansberg ឈ្ងុយឆ្ងាញ់កម្រិតពិភពលោក Gansberg A real German premium beer សម្ណែនាំអូឡាតេថ្មីរសជាតិទឹកដោះគោលាយផ្លែ Strawberry ឆ្ងាញ់ធនីគារ Canadia ដៃគូហេរ៉ាញ់វត្ថុជាទីទុកចិត្តរបស់លោកអ្នកមិត្តហ្វូនកាន់តែជិតស្និទ្ធ Wonder Grand May អ្នកជារៀងរាល់ខែការប្រកាសសាច់ប្រាក់សុទ្ធនៅផលិតផលចំនួន10000រង្វាន់សរុប272លានរៀលបន្តទៅមុខទៀតនេះបងបាននិយាយថាមានអ្នកឆ្លាញ់មានអ្នកស្អប់តែបងទៅគេថាមានអ្នកឆ្លាញ់បងច្រើនបាទសម្រាប់ក្រុមការងាររបស់ពួកខ្ញុំកាន់តែឆ្លាញ់បងស្បអឲ្យក្រុមគូសាបងទាំងអស់បាទហើយមានតែស្ងើចសរសើរហើយយើងទាំងអស់នេះក៏គួរមានមោទនភាពចំពោះគូសាគាត់ដែរហើយយើងបន្តគាំទ្រគាត់ហើយផ្ដល់ក្តីឆ្លាញ់ដើម្បីជាការលើកទឹកចិត្តជូនទៅដល់បងបងនិងក្រុមគូសាគាត់ទាំងមូលឥឡូវនេះពីកម្មវិធីក៏មានប័ណ្ណចម្រៀងមួយប័ណ្ណជូនដល់ប្រិយមិត្តទាំងអស់គ្នាស្ដាប់កំសាន្តអរគុណដែលអ្នកឆ្លាញ់ខ្ញុំត្រឹមជាមនុស្សម្នាក់សាមញ្ញធម្មតាត្រឹមជាមនុស្សម្នាក់ដែលមានក្តីស្រមៃទុំជីវិតមិនមានអ្វីសោះសពថ្ងៃខ្ញុំនៅតែមើលលោកីស្របំប្រងជីវិតមិនដឹងដាដល់ត្រឹមណាជួបបញ្ហាអ្វីខ្លាំងមិនដឹងផងជីវិតពិតមិនដូចអ្វីៗដែលពុនពងរាល់បំណងតែងតែបញ្ច្រាស់គ្រប់រឿងបានជួបអរគុណអ្នកដែលបានស្រឡាញ់ខ្ញុំហើយក៏អរគុណអ្នកដែលបានស្អប់រឿងល្អល្អបែរដងខ្ញុំចងចាំទុកទៅថ្ងៃមុខគ្មានរឿងអ្វីនឹងមកសើអរគុណអ្នកដែលបាននៅក្បែរខ្ញុំក៏អរគុណដែលអ្នកចាចិនទៅសាកសមហើយដែលអ្នកមិនអាចរួមផ្លូវតែខ្ញុំនៅប្រឹងញញឹមឈានជើងបន្តបាទអរគុណអ្នកដែលស្រឡាញ់ខ្ញុំអញ្ចឹងបទនេះអាចជាការជូនសម្រាប់បងស្រីដែរដើម្បីអរគុណអ្នកដែលស្រឡាញ់បងក្រុមគ្រួសារបងព្រោះបើសិនបើមានឱកាសមិនដឹងថាតើ fan A Python ស្រឡាញ់គ្រួសារ A Python អាចបញ្ចេញក្តីស្រឡាញ់ឲ្យបងតាមណាបងថ្ងៃអ្នកស្រឡាញ់គេមិនសូវមត់មិនសូវញ៉ៃច្រើនណាស់អ្នកដែល comment រិះគន់តែតែលឺសម្លេងមករហូតអញ្ចឹងតែស្គមតែបងនឹងដឹងថាមានអ្នកស្រឡាញ់បងច្រើនក្នុងចិត្តព្រោះបងពិតជាបានធ្វើដើម្បីគុណខ្មែរហើយបងអត់បានធ្វើបងឲ្យគេស្រឡាញ់បងដូចមិនអាចទៅរួចទេត្រូវឯងបងត្រូវជឿលើពាក្យហ្នឹងបាទចាឥឡូវនេះប្រិយមិត្តទាំងអស់គ្នានិយាយតាមថងចំណងដែលនេះខ្ញុំធ្លាប់
ឆ្ងល់ថាតើក្នុងនាមមនុស្សស្រីដែលគាត់រៀបការជាមួយបុរសជាកីឡាករប្រដាល់នៅពេលដែលប្តីយើងត្រូវគេវាយបែកឈាមជាប់មុខអីចឹងសុខភាពអត់ល្អចឹងតើមានអារម្មណ៍មិនឥឡូវយើងដឹងហើយការជួយចាប់បងប៉ុន្តែបងបានពុះពៀររួចហើយហើយក៏បានរក្សាជីវិតចាពីពីពីរបស់គាត់មានកូនមានក្រុមគ្រួសារមានសុភមង្គលដល់រាល់ថ្ងៃនេះចឹងខ្ញុំមានសំណួរបែបឆ្ងល់មួយទៀតថាតើបើសិនជាមានជាតិក្រោយតើបងស្រីប៉ងថាចង់បានប្តីជាអ្នកកីឡាករប្រដាល់ចឹងទៀតទេបើមានជាតិក្រោយខ្ញុំសូមជួបគាត់ទៀតហើយខ្ញុំសូមជួបគ្រួសារខ្ញុំដដែលហើយខ្ញុំសូមជួបឲ្យគាត់ជាអ្នកប្រដាល់ដដែលតែអត់ឲ្យជំនាន់គាត់ទេបាក់ពេកបងណាចាឲ្យគាត់អ្នកប្រដាល់ជំនាន់ឥឡូវហេតុអីបងជំនាន់ឥឡូវរីកចម្រើនបានតម្លៃខ្លួនថ្លៃបើសិនជាប្តីខ្ញុំវាយជំនាន់ឥឡូវខ្ញុំនឹងខ្លាចជាអ្នកមានមានយូរមិនសម្បាយយូរចឹងនេះក៏មុនហ្នឹងអត់បាយខ្ញុំជឿថាខ្ញុំជឿថាខ្ញុំមានអ្វីគ្រប់យ៉ាងបើបងនិយាយលេងមិញថាធឿនធារាល្បីគាត់តែមានផ្ទះមានដីគេឲ្យច្រើនដូចធារាឥឡូវពីមុនធារាអត់សោះគេស្គាល់គាត់អត់ច្រើនទៀតខ្ញុំធ្លាប់សុំគាត់វាយប៉ុះគេធ្លាប់សុំគាត់វាយតែគាត់គេអត់យកគាត់ទៀតចាបាទចាខ្ញុំពុះពៀមុំដល់សប្ដាហ៍ដល់ពេលឥឡូវធារាមានឡានមានម៉ូតូធំទំនើបមានរបស់របរគ្រប់បែបយ៉ាងធារាចង់ញ៉ាំរបស់ឆ្ងាញ់គឺទៅរបស់ឆ្ងាញ់ចង់មានអីគឺមាននឹងទាំងអស់បាទតែបងសប្បាយចិត្តដែរនៅពេលដែលកូនបងនឹងទទួលអីនៅពេលឆាប់ឆាប់ខាងមុខនេះពួកការដែលសម្បងសម្រាប់ចិត្តឲ្យកូនចូលបណ្ដានេះគឺបងអត់ធ្លាប់គិតទេថាបណ្ដាថ្ងៃមុខនឹងរីកចម្រើនបែបហ្នឹងខ្ញុំសប្បាយចិត្តព្រោះអីអមរិនមេឃាមួយរយៈក្រោយនេះពេលគាត់ធ្វើបានល្អពេលមុនខ្ញុំក៏ស្របសុំមេឃាវាយដែរគេអត់យកដូចគ្នាគេថាកូនខ្ញុំមកដល់ទេកូនខ្ញុំវាយបោះទេអត់ទាន់បានទេនិយាយរួមពេលដែលយើងអត់សល់ល្បីគេអត់សូវយកដែរហ្នឹងដល់ពេលឥឡូវមិនបាច់ទេមានគេឲ្យយើងចឹងមកខ្ញុំតែងតែបដៅកូនខ្ញុំឲ្យសិស្សក្នុងក្លឹបថាបើចង់ជោគជ័យត្រូវដើរខ្លួនឯងហើយធ្វើខ្លួនឯងអ្នកគ្រូបានតែអ្នកគ្រូនិងលោកគ្រូបានតែជួយណែនាំនិងបង្ហាត់ទេតែបើនៅលើរីងគឺកូនសិស្សអ្នកខ្លួនឯងបើកូនសិស្សអត់ខំប្រឹងខ្លួនឯងឡើងទៅធ្វើលេះលេះធ្វើសឡប់ធ្វើអីអ្នកគ្រូជួយបានទេបើកូនសិស្សឡើងទៅចង់ជោគជ័យដូចខ្ញុំប្រាប់ឲ្យគាត់មើលកីឡាករក្នុងក្លឹបអញ្ចឹងណាដូចមានធឿនធីរាមានយេឌីណាមានអមរិនមានមេឃាខ្ញុំប្រាប់ពួកគាត់ថាបើចង់អញ្ចឹងហើយចង់ឲ្យមាន friend សុំថតអីអញ្ចឹងច្រើនអញ្ចឹងត្រូវខំប្រឹងខ្លួនឯងចា៎បាទតែហងៃនេះក្លឹបគឺរវល់ខ្លាំងហ្នឹងរវល់ខ្លាំងរវល់ខ្លាំងហើយការងារហ្នឹងណាអ្នកកាន់ការងាររងៃហ្នឹងឥឡូវហ្នឹងខ្ញុំចាប់គូចាប់អីទៅខ្ញុំព្រោះប្តីខ្ញុំគាត់ឈឺហ៎បាទគាត់ឈឺឥឡូវហ្នឹងប្តីខ្ញុំខ្លាចជាមេចុងភៅហើយចាគាត់ចុងភៅគាត់ចាត់ចែងការងារក្លឹបវិញចានេះបើនិយាយពីក្រុមហ៊ុនបងដូច CEO មួយមកចាខ្ញុំប្រៃល្អណាខ្ញុំនិយាយមែនណារងៃហ្នឹងសុបាយចិត្តនឹងជីវិតរបស់ខ្ញុំរងៃហ្នឹងទោះបីខ្ញុំវាមិនមានមហាសាលដូចគេតែខ្ញុំនឹងចង់ញ៉ាំអីខ្ញុំញ៉ាំបានឥឡូវហ្នឹងគុណខ្មែររីកចម្រើនធ្វើឲ្យគ្រួសាររបស់ខ្ញុំល្អជាងមុនឆ្ងាយហើយខ្ញុំទៅកន្លែងហាត់អញ្ចឹងខ្ញុំមើលកីឡាករអញ្ចឹងទៅហើយខ្ញុំមានគ្រូកាន់ស៊ីបរបស់ខ្ញុំ1 2 3អញ្ចឹងទៅខ្ញុំមើលអញ្ចឹងទៅហើយខ្ញុំអ្នកចាប់គូឲ្យពួកគាត់ប្រកួតជាងគ្រប់បណ្ដាប៉ុស្តិ៍អញ្ចឹងណាហើយខ្ញុំផ្សេងដាក់ក្តារខេនអីតែមហោបមហាគឺប្តីខ្ញុំអូចាក់ខោដើមហ្មងគាត់ធ្វើឲ្យកូនសិស្សហើយគាត់ធ្វើឲ្យកូនសិស្សទៀតមិនធ្វើឲ្យតែបងទេគាត់ឲ្យគាត់ធ្វើឲ្យកូនសិស្សមកក្លឹបហ្មងខ្ញុំប្រាប់គាត់ថាកុំធ្វើឲ្យកូនសិស្សគាត់នៅតែធ្វើបាទដូចគាត់ស្លាញ់ខាងនឹងហ្មងចូលអ្នកឯងបងកូនសិស្សមកដល់ចូល40នាក់អូចូល40ខ្ញុំមិនចង់កញ្ញាញ់ខួរតែរងថ្ងៃនេះខ្ញុំមានអ្នកឧបត្ថម្ភពិតមែនក៏ប៉ុន្តែយើងបានចំណូលកូនយើងប្រកួតខ្ញុំធ្វើការខ្លះប្តីខ្ញុំធ្វើការខ្លាំងទៅយើងយកប្រកួតផ្គងពួកគាត់បាទហើយពួកគាត់ចូលហាត់ខ្ញុំអត់យកលុយពួកគាត់ទេមកពីជីវិតពួកខ្ញុំធ្លាប់ពិបាកយល់ដល់ពេលអញ្ចឹងខ្ញុំអត់យកបាទគេតែងតែប្រាប់ខ្ញុំគ្រប់គ្នាគេថា
មិនក៏មិនយកហើយកាត់លុយកូនសិស្សមិនក៏មិនកាត់ 20% មិនក៏ខ្ញុំកាត់តែ 10% គេសួរខ្ញុំគ្រប់គ្នាហើយគេថាចុះលុយឧបត្ថម្ភសិស្សទៀតមិនក៏ខ្ញុំមិនកាត់មកពីពួកខ្ញុំធ្លាប់អត់ហើយខ្ញុំយល់អារម្មណ៍ហ្នឹងបាទពេលអញ្ចឹងខ្ញុំអត់កាត់ទេជួនកាលសិស្សវាយបានតិចអញ្ចឹងខ្ញុំអត់យកលុយគាត់ទេមានតែខ្ញុំឲ្យថែមហើយពេលឈឺពេលជាខ្ញុំមើលពួកគាត់ទាំងអស់បាទខ្ញុំគិតថាពួកគាត់មកនៅជាមួយខ្ញុំឆ្ងាយពីប៉ាម៉ាក់របស់គាត់ដល់ពេលអញ្ចឹងខ្ញុំគិតថាខ្ញុំចង់ផ្ដល់ភាពកក់ក្ដៅឲ្យគាត់របៀបអញ្ចឹងអញ្ចឹងក៏មានភាពស្និទ្ធស្នាលជាមួយគ្នាខ្លាំងដែរអរគុណស្ដាប់ដំណើររឿងបងមានអាចទទួលបានអារម្មណ៍មួយថាជីវិតដែលជួបជុះភ្លៀងនៅតែមានថ្ងៃណាមួយដែលមេឃស្រឡះអញ្ចឹងរហងថ្ងៃនេះមេឃស្រឡះហើយកីឡាបដាគុណខ្មែរក៏រីកចម្រើនគ្រូសាបងក៏មានសុភមង្គលដែរចង់ឲ្យបងនិយាយរឿងនោះចិត្តថាបើបងមានឱកាសចង់សំណូមពរទៅបងប្អូនយើងចង់សំណូមពរឲ្យទីកន្លែងខ្ញុំចង់សំណូមពរឲ្យ friend គុណខ្មែរទាំងអស់ហ្មងទាំងមូលហ្មងចង់ឲ្យពួកគាត់ថាបើគាត់ចង់រីគុណកីឡាករណាក៏ដោយស្រុកខ្មែរហ្នឹងគឺអត់មិនហាមទេរីគុណតែសូមរីគុណរបៀបថាបណាបាទដូចឧទាហរណ៍ថាកីឡាករលើនិយាយថាក្លឹបខ្ញុំចោះមកនិយាយក្លឹបគេទេដូចថាមួយណាដែលថាស្ទើអីណាដូចមេឃាអញ្ចឹងស្ទើអីអាមេរិកស្ទើអីអញ្ចឹងសូមឲ្យពួកគាត់ហ្នឹងរីគុណចេញមកជា comment ថាអូអ្នកគ្រូអាមេឃាស្ទើអានេះអ្នកគ្រូវិញត្រូវបន្ថែមអានេះបាទខ្ញុំនឹងយកមកធ្វើតាមខ្ញុំសុំតែប៉ុណ្ណឹងឯងគុំរីគុណជេអាចុយម្រាយអត់កំណើតអូមានតែនិយាយដល់ពេលហ្នឹងអូមានជេប្តីខ្ញុំទៀតនោះអាពូចថោកអាអត់កំណើតអាអូមានគ្រប់ហើយមានអ្នកខ្លះនោះជេខ្ញុំគ្រូសមាលីងែងទៅងាប់ទៅអ្នកខ្លះជេទៀតដល់ពេលយើងថាទៅខ្លះថាគេជួលឲ្យខ្ញុំជេបាក់ដើម្បីបាក់យើងចាមានតែចឹងទៀតអញ្ចឹងមែបងកុំមើលទេថ្ងៃក្រោយដូចនិយាយថាការតាំងចិត្តអត់មើលដល់ពេលអញ្ចឹងខ្ញុំលែងមើលគេមកប្រទេសឆ្លាញ់បងឲ្យគេនិយាយមែនណាបងនិយាយមែនគេអ្នកខ្លះពេលខ្លះមិនខឹងមិនស្អប់មិនស្គាល់ទេតែឃើញគេដាក់ដាក់គេដាក់ចាមែនចុចលេងគេដែរអញ្ចឹងស្រាប់បងទៅអាចធ្វើឲ្យយើងកាន់យល់ថាវិស័យគុនខ្មែររបស់យើងរីកចម្រើនសំខាន់គឺអ្នកគ្រប់គ្រងដែរបងប្អូនកីឡាករល្អហើយវាយល្អហើយប៉ុន្តែអ្នកគ្រប់គ្រងទាំងអស់ fan កីឡាករប្រដាល់គឺជាអត្តសញ្ញាណតំណាងឲ្យប្រដាល់របស់យើងបងប្អូនត្រូវគិតថាប្រដាល់ប្រទេសគេក៏មានដែរតែអ្នកគ្រប់គ្រងប្រទេសគេបែបម៉េចអ្នកគ្រប់គ្រងប្រទេសយើងបែបម៉េចព្រោះសម្លេងអ្នកគ្រប់គ្រងគឺខ្លាំងជាងកីឡាករទៀតព្រោះ comment ឥឡូវនេះសម័យ social media កាលសម័យមុនគឺរូបភាពវាយប្រដាល់របស់អ្នកកីឡាករគឺជារូបភាពធំតែបច្ចុប្បន្ននេះដោយសារតែ social media comment គឺជារូបភាពធំវិញអញ្ចឹងគេមើលពីកីឡាករប្រដាប្រទេសមួយមួយគឺគេក្រៅពីកីឡាករគឺគេមើលលើអ្នកគ្រប់គ្រងនេះឯងគេអាចវិនិច្ឆ័យថាអូប្រទេសនេះឯងប្រដាបែបម៉េចអូរីចម្រើនទៅអូគេទៅមើលអ្នកគ្រប់គ្រងមើលអ្នក comment គ្រប់គ្រងគិតតែជេរគិតតែរិះគន់គេគិតថាអូប្រដាស្រុកហ្នឹងប្រទេសខ្លួនឯងអត់គ្រប់គ្រងគ្នាផងអញ្ចឹងប្រដាប្រទេសហ្នឹងអត់ទាន់ដល់ចំណុចមួយដែលល្អ international ទេអញ្ចឹងបើបងប្អូនអ្នកគ្រប់គ្រងគុណខ្មែរចង់ឲ្យប្រដាខ្មែររបស់យើងទៅកាន់ឆាកអន្តរជាតិចាប់ផ្ដើមពីអ្នកគ្រប់គ្រងទាំងអស់គ្នាយើងគ្រប់គ្រងលើទឹកចិត្តបង្ហាញឲ្យពិភពលោកឃើញថាអ្នកគ្រប់គ្រងប្រដាស្រុកខ្មែរគឺឆ្លាញ់ប្រដាខ្មែរប៉ះហាត់បានយើងកុំទៅប៉ះកីឡាករយើងតែយើងកុំឲ្យបរទេសមកប៉ះកីឡាករយើងយើងការពារនឹងមិនត្រូវបងប្អូនអស់នេះបាទចាអរគុណច្រើនអញ្ចឹងពីកម្មវិធីរបស់យើងជូនពរបងចាអរគុណហើយសំទោសទស្សនិកជនថ្ងៃនេះជួបរឿងកីឡាករប្រដាល់ពេជ្រអត់បានអានរឿងប្រិមត្តទេទុកសម្រាប់សប្តាហ៍ក្រោយសំទោសបងប្អូនមែនតើខ្ញុំជឿជាក់ថាប្រធានបទពីជីវិតកីឡាករប្រដាល់កាលពីមុនយើងសម្ភាសអាមេរិកគឺគាត់នៅក្មេងគាត់ចែកអំឡេចរបស់យើងបានមួយចំនួនតូចតែថ្ងៃនេះជួបបងដែលជាភរិយាកីឡាករអាចថាស្រេចប្រដាល់សុខខ្មែរយើងដឹងរឿងប្រដាល់កាន់តែច្រើនដែលធ្វើឲ្យយើងគិតថាមួយ show នេះត្រូវតែឲ្យទៅខាងប្រដាល់ចាពាក្យដែលថា
ក្រៃភ្លៀងមេឃស្លះគឺមិនខុសទេឥឡូវនេះក្រុមគ្រួសាររបស់បងអេពូថងបងស្រីជាភរិយានិងកូនកូនទាំងអស់គឺកំពុងតែរស់នៅមានក្តីសុខមានកិត្តិយសហើយយើងទាំងអស់គ្នាចូលរួមគាំទ្រលើកទឹកចិត្តក្រុមគ្រួសារគាត់ពីព្រោះថាក្រុមគ្រួសារគាត់នឹងដើរតួនាទីយ៉ាងសំខាន់នៅក្នុងវិស័យបដាលនេះខ្ញុំជឿថាថ្ងៃណាមួយក្រុមគ្រួសារគាត់នឹងធ្វើឲ្យកម្ពុជាយើងកាន់តែល្បីលើឆាកអន្តរជាតិហើយនឹងជាគំរូដល់បងប្អូនកីឡាករក្មេងៗផ្សេងទៀតដែលមានបំណងចង់ក្លាយទៅជាកីឡាករល្បីហើយចង់ជួយឲ្យប្រទេសយើងមានឈ្មោះដើម្បីបានគេស្គាល់ច្រើនចា៎អញ្ចឹងយើងត្រូវផ្ដល់ក្តីស្រឡាញ់និងក្តីគោរពដល់ក្រុមគ្រួសាររបស់បងបងអរគុណដល់ប្រិមិត្តដែលទស្សនាកម្មវិធីរបស់យើងនៅថ្ងៃនេះហើយក៏សង្ឃឹមថាលោកអ្នកនៅបន្តគាំទ្រចង់ដឹងថាសប្តាហ៍ក្រោយយើងមានតារាណាដែលចូលរួមនឹងអានរឿងប្រិមិត្តអីខ្លះដែលមានប្រយោជន៍ជូនដល់ចាប្រិមិត្តដែលតែងតែចូលចិត្តកម្មវិធីយើងចា៎ជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលអរគុណអ្នកទាំងអស់គ្នារីតៃសុស្ដី Good night